សូមស្វាគមន៍ចូលមកកាន់ Channel KT Education សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាជាថ្មីទៀតហើយជាមួយនឹងការបង្រៀនគណិតវិទ្យាថ្នាក់ទី5ហើយថ្ងៃនេះយើងនឹងបន្តមេរៀនយើងទៀតនិយាយអំពីការដោះស្រាយចំណោទដោយប្រើអង្កត់ម្ដងតើការដោះស្រាយចំណោទដោយប្រើអង្កត់នោះគេដោះស្រាយរបៀបម៉េចនោះយើងចូលទៅមើលទាំងអស់គ្នាតោះអូខេសួស្តីបងប្អូនថ្ងៃនេះយើងតពីមេរៀនទី2យើងទៀតដែលនិយាយពីវិធីគុណឥឡូវយើងមើលចំណុចមួយទៀតនិយាយពីការប្រើប្រាស់ម៉ាស៊ីនគិតលេខដើម្បីរកផលគុណអញ្ចឹងក្នុងចំណុចនេះខ្ញុំអត់បានបង្រៀនយើងទេដោយសារខ្ញុំគិតថាយើងចេះហើយព្រោះអត់មានអីពិបាកទេគ្រាន់តែយើងប្រើកាស៊ីយ៉ូណាហើយតែម៉ាស៊ីនគិតលេខហ្នឹងយើងគ្រាន់តែចុចតាមការណែនាំគេមកយើងអាចធ្វើបានណាមិនមានអីពិបាកទេអញ្ចឹងខ្ញុំអត់បានបញ្យល់បន្ថែមទេឥឡូវយើងចូលចំណុចមួយទៀតដែលយើងនឹងសិក្សាថ្ងៃនេះគឺនិយាយពីការដោះស្រាយចំណោទដោយប្រើអង្កត់យើងមើលទាំងអស់គ្នាឥឡូវអ្មិនគេការដោះស្រាយចំណោទដោយប្រើអង្កត់ណាអញ្ចឹងគេថាចំណោទមួយចំនួនត្រូវប្រើអង្កត់ដើម្បីដោះស្រាយគឺវាមានភាពងាយស្រួលជាងណាដល់បានថាយើងងាយយល់ជាងអញ្ចឹងយើងប្រើអង្កត់ដោះស្រាយប្រើអ្មិននោះយើងមើលឧទាហរណ៍គេឥឡូវយើងមើលឧទាហរណ៍ទី1ឧទាហរណ៍ទី1គេថាភូមិកនិងភូមិខមានប្រជាជនសរុប3720នាក់ណាខណ្ឌគេដឹងថាភូមិកមានប្រជាជន4ដងនៃភូមិខណាអញ្ចឹងភូមិកហ្នឹងមានប្រជាជនច្រើនជាងណាមកមានដល់4ដងនៃភូមិខហើយខណ្ឌគេសួរថាតើភូមិនីមួយៗមានប្រជាជនប៉ុន្មាននាក់ណាអញ្ចឹងគឺគេសួររកប្រជាជនក្នុងភូមិនីមួយៗឥឡូវយើងធ្វើម៉េចដើម្បីធ្វើអញ្ចឹងបានឥឡូវយើងមើលក្នុងសភៅយើងក៏មានដែរហ្នឹងគឺគេមានដោះស្រាយឲ្យយើងហើយណាគឺគេដាក់ប្រមាណវិធីមកហើយគេគូអង្កត់ភូមិកភូមិខហើយឥឡូវយើងមើលបងប្អូនគ្នាអង្កត់ហ្នឹងខ្ញុំគូសឲ្យយើងមើលដែរដើម្បីងាយស្រួលយើងយល់ឥឡូវយើងមើលភូមិកភូមិខណាអញ្ចឹងអានេះអង្កត់នេះយើងតាំងនៅភូមិកឥឡូវនេះហើយក្រោមតាំងនៅភូមិខណាអញ្ចឹងគេថាភូមិកនិងភូមិខហ្នឹងមានប្រជាជនសរុបហ្នឹង3720នាក់អញ្ចឹងបានតែកហើយខហ្នឹងសរុបគ្នាបាន3720នាក់ណាអានេះសរុបទាំងអស់បានសរុបចូលគ្នាតែម្ដងអញ្ចឹងយល់ថាតើភូមិមួយមានប្រជាជនប្រមាណភូមិកមានប្រមាណភូមិខមានប្រមាណហើយចំណុចសំខាន់មួយទៀតគឺថាម៉េចបាទគេថាភូមិកមានប្រជាជន4ដងនៃភូមិខអញ្ចឹងមិនគេគូអង្កត់នេះអញ្ចឹងយើងមើលភូមិខគេគូតែមួយអង្កត់ទេបានតែមួយបន្លោះទេអានេះគេហៅមួយអង្កត់ណាបានថាពីចំណុចនេះមកដល់ចំណុចនេះហ្នឹងបានថាមួយអង្កត់ណាមួយអង្កត់យើងមើលភូមិខគឺមានមួយអង្កត់ទេណាហើយដល់ភូមិកគឺមានដល់4អង្កត់ណា1 2 3 4ដោយសារគេក្នុងចំណោទគេថាភូមិកមានប្រជាជន4ដងនៃភូមិខអញ្ចឹងគឺមាន4ណាយើងមើលនេះគឺមាន1ណាត្រឹមនេះដល់1ហើយត្រឹមនេះគឺ1ណាហើយត្រឹមនេះមកដល់ត្រឹមនេះ1ហើយត្រឹមនេះមកដល់ត្រឹមនេះហ្នឹងគឺ1ទៀតអញ្ចឹងមាន4ណាយ៉ាងនេះ1 2 3 4ណាមាន4អង្កត់អានេះមានតែ1ទេណាមានតែ1ទេអញ្ចឹងបានន័យថាអាភូមិកហ្នឹងមានប្រជាជន4ដងណាមិនថាមាន4បន្លោះឬ4បន្លោះអានេះមានតែ1បន្លោះទេអញ្ចឹងបានគេនិយាយថាភូមិកមានប្រជាជន4ដងនៃភូមិខអញ្ចឹងគេសួររកភូមិកមានប្រមាណភូមិខមានប្រមាណឥឡូវយើងមើលសរុបទាំងអស់មានប្រមាណបន្លោះឬប្រមាណអង្កត់អានេះ1អង្កត់2 3 4 5ទាំងអស់បានថាមាន5អង្កត់ភូមិកមាន4អង្កត់ភូមិខមាន1អង្កត់ទេ5អង្កត់អញ្ចឹងទាំងអស់5អង្កត់អញ្ចឹង5អង្កត់ហ្នឹងមានចំនួនប្រជាជនប្រមាណយើងមើលមានចំនួនប្រជាជនគឺ3720នាក់ហ្នឹង5ក្នុង5អង្កត់ហ្នឹងឬ5បន្លោះហ្នឹងអញ្ចឹងយើងរួមមកបន្លោះឃើញទេណាអញ្ចឹងរួមមកបន្លោះឃើញទេណាប៉ុណ្ណេះអ្នកមាន5បន្លោះអញ្ចឹងក្នុងបន្លោះមានប្រមាណអ្នកបាទគឺយកប៉ុណ្ណឹងចែកនឹង5មកគឺឃើញ1បន្លោះឬ1អង្កត់ហ្នឹងហើយណាអញ្ចឹងយើងធ្វើការចែកមកមើលយើងមើលក្នុងប្រមាណវិធីគេចែកណាយក3720ហ្នឹងគឺចែកជាមួយនឹង5យើងមើលចែកមកគឺឃើញ744ណា744អញ្ចឹងអាក្នុងបន្លោះនេះគឺ744ណាអាបន្លោះនេះបន្លោះហ្នឹងគឺស្មើនឹង744ណា44គឺឲ្យ44នាក់ណាហ្នឹងក្នុងបន្លោះហ្នឹងអញ្ចឹងចំនួនប្រជាជននៅភូមិខយើងអាចរកឃើញណាយើងមើលប្រជាជនភូមិខគឺមាន1អង្កត់អញ្ចឹងយើងយកតម្លៃ744នាក់ហ្នឹងគុណជាមួយនឹង1មកយើងឃើញប្រជាជនហ្នឹងហើយ
យើងអាចគុណមួយក៏បានឬមិនគុណក៏បានដែរព្រោះគុណមួយឃើញតម្លៃlênណាដល់យើងមើលភូមិកវិញភូមិកថាមាន4ដងនៃភូមិខណាភូមិខឃើញប៉ុណ្ណេះអញ្ចឹងភូមិកធ្វើមិនឃើញបាទយកប៉ុណ្ណឹងគុណនឹង4មកឃើញព្រោះមាន4បន្លោះណាមកបន្លោះមានប៉ុណ្ណឹងហើយអញ្ចឹងដល់4បន្លោះមានប្រហែលយើងមើលយកប៉ុណ្ណឹងគុណ4មកឃើញភូមិកហើយណាយល់ទេបានទេបងប្អូនអញ្ចឹងបានគេដាក់របៀបឆ្លើយអញ្ចឹងយើងមើលរបៀបឆ្លើយគេដាក់ទី1គេដាក់ភូមិកភូមិខរួមគ្នាមាន5អង្កត់អញ្ចឹងមួយអង្កត់ស្មើនឹងគឺស្មើនឹង 3700 អ្នកហ្នឹងចែកនឹង5មកស្មើនឹង744អ្នកហ្នឹង744អ្នកហ្នឹងស្មើមួយអង្កត់ណាមួយអង្កត់ឬមួយបន្លោះហ្នឹងហើយបានគេអាចរកប្រជាជននៅភូមិនីមួយៗឃើញណាអញ្ចឹងរកចំនួនប្រជាជននៅភូមិកណាចំនួនប្រជាជននៅភូមិកគឺយើងយកអាមកបន្លោះហ្នឹងណាយកចំនួនមកបន្លោះហ្នឹងគឺ744ចំនួនមកអង្កត់ឬមកបន្លោះហ្នឹងគុណនឹង4ណាព្រោះក្នុងភូមិកមាន4អង្កត់ណាយើងមើលរូបអង្កត់ហ្នឹងគឺភូមិកមាន4អង្កត់ដល់ភូមិខគឺយើងរកចំនួនប្រជាជនភូមិខមកគឺយក744ក្នុងមួយអង្កត់ហ្នឹងគុណនឹង1ឬយើងមិនបាច់គុណក៏បានដែរព្រោះក្នុងមួយអង្កត់ហ្នឹងគុណនឹង1មកនៅដដែលហើយណាអញ្ចឹងយើងឃើញ744នាក់អញ្ចឹងយើងអាចរកឃើញណាយើងឆ្លើយថាប្រជាជនភូមិកមានចំនួន2976នាក់ដល់ប្រជាជនភូមិខមានចំនួន744នាក់មិនដែរបងប្អូនយល់បានទេពីការបកស្រាយចំណោទតាមអង្កត់ក្នុងឧទាហរណ៍ទី1ហ្នឹងបើមិនយល់កន្លែងណាអាចសួរបងប្អូនណាអូខេឥឡូវយើងតទៅឧទាហរណ៍ចំណោទមួយទៀតណាតើតើនឹងការប្រើអង្កត់ដែរឥឡូវយើងមើលឧទាហរណ៍ទី2គឺថាម្ដាយសំទិញវត្ថុ3ប្រភេទខុសៗគ្នាណាហើយអស់ប្រាក់250,000ណា250,000ឬក៏250000ក៏បានដែរណា250,000រៀលខាន់គឺថាវត្ថុទី1ថោកជាងវត្ថុទី2ចំនួន7,000រៀលខាន់ប៉ុន្តែថ្លៃជាងវត្ថុទី3ចំនួន9,000រៀលណាអញ្ចឹងបានថាវត្ថុទី1ហ្នឹងថោកជាងទី2ហ្នឹង7,000តែថ្លៃជាងទី3 9,000ណាថ្លៃជាងទី3 9,000អញ្ចឹងខាងនោះគេថារោគតម្លៃវត្ថុតាមប្រភេទនីមួយៗបានថាតើប្រភេទនីមួយៗមានតម្លៃប្រមាណណាឥឡូវយើងមើលទាំងអស់គ្នាមកគេធ្វើប្រមាណនាទីឲ្យយើងហើយដែរគាត់ថាខ្ញុំបញ្យល់យើងដើម្បីឲ្យយល់ណាអូខេឥឡូវខ្ញុំគូសអង្កត់ដូចគេមកដើម្បីបញ្យល់យើងអូខេឥឡូវយើងមើលអង្កត់ទាំងអស់គ្នាអញ្ចឹងអង្កត់គេគូសអញ្ចឹងដូចគ្នាយើងមើលអញ្ចឹងអានេះគេហៅវត្ថុទី1ឥឡូវនេះវត្ថុទី2បន្ទាប់វត្ថុទី3ចុងក្រោយគេយើងមើលតាមលំដាប់អញ្ចឹងមកឥឡូវយើងមើលក្នុងប្រធានលំហាត់គេគឺថាម៉េចគេថាវត្ថុទី1ថោកជាងវត្ថុទី2ចំនួន7,000រៀលណាអញ្ចឹងវត្ថុទី1ថោកជាងវត្ថុទី2 7,000រៀលឥឡូវនេះវត្ថុទី1យើងពីដើមនេះមកដល់តាមនេះណាមកដល់តាមនេះអញ្ចឹងពីតាមនេះមកដល់តាមនេះអាហ្នឹងវត្ថុទី1អញ្ចឹងថោកជាងវត្ថុទី2 7,000អញ្ចឹងចន្លោះណាដែល7,000នេះវត្ថុទី2វត្ថុទី2គឺតម្លៃវាចាប់ពីនេះមកដល់នេះណាតែយើងមកថាវត្ថុទី1ថោកជាងវត្ថុទី2 7,000អញ្ចឹងបន្លោះដែលលើសហ្នឹងគឺបន្លោះដែលថ្លៃជាងហើយនេះបានថាតាមនេះវត្ថុទី1តែថាវត្ថុទី1ថោកជាងវត្ថុទី2 7,000ណាអញ្ចឹងបន្លោះនេះណាបន្លោះតាមនេះមកដល់តាមនេះនេះគឺ7,000រៀលណា7,000រៀល7,000រៀលអញ្ចឹងអាហ្នឹងបន្លោះដែលវត្ថុទី1ថោកជាងណាបានអាទី1នេះថោកជាង 7,000រៀលថោកជាងទី2ប៉ុន្តែថ្លៃជាងវត្ថុទី3 9,000ណាប៉ុន្តែថ្លៃជាងវត្ថុទី3 9,000តែអញ្ចឹងបានថាទី1ហ្នឹងថោកជាងគេ 7,000តែថ្លៃជាងអាទី3ហ្នឹង 9,000ណាយើងមើលគឺថាវត្ថុទី1ថោកជាងវត្ថុទី2ចំនួន 7,000ប៉ុន្តែថ្លៃជាងវត្ថុទី3 9,000រៀលអញ្ចឹងថ្លៃជាងវត្ថុទី3យើងវត្ថុទី3គឺថោកជាងគេណាអញ្ចឹងថោកជាងគេយើងមើលតាមនេះវត្ថុទី3គេគូសតាំងតាមនេះទេអញ្ចឹងម្លោះនេះម្លោះហ្នឹងយើងគូសឲ្យត្រង់មកយើងឃើញម្លោះហ្នឹងនេះម្លោះនេះណាម្លោះហ្នឹងគឺ 9,000ណាគឺ 9,000រៀលបានថាទី1ហ្នឹងថ្លៃជាងអាទី3 9,000រៀលណាអញ្ចឹងម្លោះហ្នឹងហៅគេនិយាយថាយើងអាចកំណត់ថាបាន 9,000 អង្កត់យើងហ្នឹងឥឡូវយើងមើលទៀតមើលអង្កត់តទៀតឥឡូវអង្កត់ទី2នេះណាតាមនេះមកដល់តាមនេះតម្លៃវាប្រហែលបងប្អូនណាទៅតាមនេះណាខ្ញុំគូសនេះឥឡូវខ្ញុំគូសនេះណាពីតាមហ្នឹងមកដល់តាមនេះតើតម្លៃវាប្រហែលបាទគឺតម្លៃវាស្មើនឹងតម្លៃឥឡូវនេះណាយើងមើល
បានថាបន្លោះប៉ុនគ្នាយើងគូសបន្លាយមកគឺស្មើប៉ុនគ្នាណាអញ្ចឹងគឺតម្លៃនោះគឺប្រហែលបាទគឺ 9,000 ដូចគ្នាណា 9,000 រៀលដូចគ្នាណាអញ្ចឹងតម្លៃនោះគឺ 9,000 រៀលដូចគ្នាណាបន្លោះពេលហ្នឹងគឺ 9,000 រៀលដូចគ្នាតែឥឡូវយើងមើលសរុបទាំងអស់ប្រហែលណាសរុបទាំងអស់ប្រហែលតម្លៃសរុបទាំងអស់វត្ថុទាំង3ហ្នឹងគឺតម្លៃសរុបគឺប្រហែលគេឲ្យបាទគឺ 250,000 ណា 250,000 250,000 ឬ 25,000 រៀលឥឡូវយើងមើលអញ្ចឹងគេសួររកវត្ថុទី1វត្ថុមួយថ្លៃប្រហែលអញ្ចឹងវត្ថុទី1ថ្លៃប្រហែលយើងអាចរកឃើញយើងមើលគូសអង្កត់បានប៉ុណ្្នឹងហើយឥឡូវយើងមើលយើងដឹងបន្លោះនេះដឹងបន្លោះនេះដឹងបន្លោះនេះតែអ្វីយើងអត់ដឹងគឺអត់ដឹងបន្លោះនេះណាបន្លោះនេះអញ្ចឹងបន្លោះនេះទាំង3ស្មើគ្នាទេបាទគឺស្មើគ្នាយើងមើលបន្លាយមកគឺស្មើគ្នាណាអញ្ចឹងអង្កត់ទាំង3នេះបន្លោះហ្នឹងស្មើគ្នាអញ្ចឹងគឺដែលយើងចង់រកគឺយើងរកបន្លោះនេះណាបន្លោះនេះតើស្មើប្រមាណណាស្មើប្រមាណអង្កត់បន្លោះហ្នឹងអញ្ចឹងចង់ដឹងថាស្មើប្រមាណយើងធ្វើម៉េចបងប្អូនឥឡូវយើងមើលរកបន្លោះសញ្ញាសួរនេះណាស្មើប្រមាណអញ្ចឹងយើងចង់ដឹងស្មើប្រមាណយើងមើលបន្លោះហ្នឹងទាំងអស់មានប្រមាណបន្លោះហ្នឹងគឺមាន1 2 3បន្លោះណា3បន្លោះតែអត់គិតអានេះទេអញ្ចឹងយើងសរុបទាំងអស់ប្រមាណនេះសរុបទាំងអស់គឺ 25,000 ណា 25,000 រៀលអញ្ចឹងគឺសួរបន្លោះនេះបន្លោះទាំង3នេះឥឡូវយើងចង់បានបន្លោះទាំង3ធ្វើម៉េចបាទគឺយើងដកបន្លោះទាំងអស់ដែលមិនមែនជា3ចេញមកវាដកបន្លោះនេះចេញដកបន្លោះនេះចេញមកបានន័យថាយើងយកអា 25,000 នេះដក 7,000 ចេញដក 9,000 ចេញដក 9,000 នេះចេញគឺសល់តែអា3បន្លោះនេះឯងមិនអញ្ចឹងបងប្អូនណាសល់បន្លោះនេះទេយើងមើលប្រហែលនាទីគេយក 25,000 ហ្នឹងដកឲ្យនឹងដកឲ្យ 9,000 នេះចេញហើយដកឲ្យ 9,000 នេះចេញហើយដកឲ្យ 7,000 នេះចេញទៀតដល់លទ្ធផលឃើញប៉ុន្មានបាទគឺឃើញ 225,000 ណាឃើញ 225,000 រៀលអានេះគឺជាតម្លៃដែលដកឃើញណាបានថាដកខាងនេះចេញណាដកត្រឹមនេះមកខាងនេះដកចោលមកឃើញប៉ុណ្ណឹងអញ្ចឹងវាសល់គឺសល់តំណាបាទគឺសល់អា 225,000 តម្លៃប៉ុណ្ណាបងប្អូនបាទគឺតម្លៃ3អង្កត់នេះណា3អង្កត់នេះឬ3អង្កត់នេះយើងគូសខ្ញុំគូសហ៊ុំមកយើងនេះបាទគឺ3អង្កត់ហ្នឹងគឺអានេះ1អានេះ1និងអានេះ1ណាបានថាបន្លោះពីនេះដល់នេះ1បន្លោះពីនេះដល់នេះ1បន្លោះពីនេះដល់នេះ1បាទបានថា3បន្លោះហ្នឹងថ្លៃតម្លៃប៉ុណ្ណេះអញ្ចឹងរកបន្លោះឃើញបន្លោះពីតំណែងដល់តំណែងឃើញទេបាទគឺយើងយកប៉ុណ្ណឹងបាទយក 225,000 ចែកទាំង3មកយើងឃើញមកបន្លោះនេះហើយណាបងប្អូនអញ្ចឹងដល់ឃើញដល់ចែកឃើញមកគឺឃើញតម្លៃរបស់វត្ថុទី3ហើយឬតម្លៃរបស់បន្លោះហ្នឹងហើយណាអញ្ចឹងវត្ថុទី3គឺស្មើមួយបន្លោះហ្នឹងមួយអង្កត់ហ្នឹងណាមកមួយអង្កត់ឬមួយបន្លោះហ្នឹងអញ្ចឹងបានថាមួយអង្កត់ពីត្រឹមនេះដល់ត្រឹមនេះណាអញ្ចឹងហើយមួយអង្កត់អញ្ចឹងយើងយល់បានទេបងប្អូនអញ្ចឹងបានលំហាត់នេះគេដាក់របៀបឆ្លើយថាយើងមើលទាំងអស់គ្នាមកគេដាក់ទី1ដែលរកតម្លៃវត្ថុប្រភេទទី3ណាអញ្ចឹងតម្លៃវត្ថុប្រភេទទី3គឺគេយក250,000 ដកឲ្យ 9,000 ដកឲ្យ 9,000 ដកឲ្យ 7,000 ហើយចែកនឹង3ណាអូខេយើងមើលទាំងអស់គ្នាដល់ពេលគេដកមកហើយចែកមកគឺឃើញ 75,000 ណា 75,000 យើងមើលក្នុងប្រហែលនាទីមកគេចែកឲ្យយើងហើយអញ្ចឹងក្នុងប្រហែលនាទីនេះគេចែកគេដាក់0ខ្វះ1ណាគឺត្រូវ 25,000 មិនមែន 22,500 ទេណាអញ្ចឹងយើងមើលមកគឺគេដាក់0ខ្វះ1ណាប្រហែលនាទីទេហ្នឹងអញ្ចឹងតម្លៃវាឃើញ 75,000 ណាបងប្អូនតម្លៃវត្ថុទី3ឥឡូវយើងគេដាក់រកបន្តមកទៀតវារកតម្លៃវត្ថុទី1អញ្ចឹងវត្ថុទី1គេថាម៉េចក្នុងចំណោទយើងគេថាវត្ថុទី1ថ្លៃជាងវត្ថុទី3ចំនួន 9,000 រៀលអញ្ចឹងថ្លៃជាងធ្វើម៉េចបងប្អូនបាទថ្លៃជាងគឺបូកណាអញ្ចឹងមកគេយក 75,000 តម្លៃរបស់វត្ថុទី3ហ្នឹងបូកជាមួយនឹង 9,000 ណាហើយបូកមកគឺស្មើនឹង 84,000 ណា 84,000 អញ្ចឹងនេះគឺជាតម្លៃរបស់វត្ថុទី1ដល់បន្តមកទៀតគេរកតម្លៃវត្ថុទី2ជាមួយតម្លៃវត្ថុទី2គេថាម៉េចក្នុងលំហាត់យើងបាទក្នុងឧទាហរណ៍យើងថាវត្ថុទី1ថោកជាងវត្ថុទី2 7,000 ណាវត្ថុទី1ថោកជាងវត្ថុទី2 7,000 អញ្ចឹងថោកជាង 7,000 បានន័យថាម៉េចបានន័យថាវត្ថុទី2ហ្នឹងថ្លៃជាងវត្ថុទី1 7,000 វិញណាយើងអាចនិយាយបញ្ជាក់អញ្ចឹងវិញក៏បានដែរអញ្ចឹងបានគេយកតម្លៃវត្ថុទី1 84,000 ហ្នឹងបូកអង្គ 7,000 ណាស្មើនឹង
41,000 រៀលនេះគឺជាតម្លៃរបស់វត្ថុទី2ណាអញ្ចឹងយើងយល់ឲ្យបានទេបងប្អូនហើយនេះគេដាក់ឆ្លើយថាណាវត្ថុទី1ថ្លៃ 84,000 វត្ថុទី2ថ្លៃ 91,000 និងវត្ថុទី3ថ្លៃ 75,000 រៀលណានេះគឺជារបៀបឆ្លើយរបស់គេអញ្ចឹងមុននឹងយើងដោះស្រាយចំណោទដោយប្រើអង្កត់ហ្នឹងយើងត្រូវចាំបាច់ត្រូវគូសអង្កត់តាំងវាឲ្យត្រូវតាមអ្វីដែលគេឲ្យមកហើយដល់យើងអាចរកឃើញទេបងប្អូនណាអូខេអញ្ចឹងក្នុងវីដេអូតាក់ទងជាមួយនឹងការដោះស្រាយចំណោទដោយប្រើអង្កត់ហ្នឹងគឺមានប៉ុណ្ណឹងបើសិនជាបងប្អូនមានចំណុចកន្លែងណាមិនយល់ទេអាច comment សួរខាងក្រោមណាបាទហើយសូមអរគុណដល់បងប្អូនសិស្សទាំងអស់ដែលបានតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយកុំភ្លេចជួយចុច like ផងហើយចុចលើ subscribe សម្រាប់អ្នកមកក្រោយដែលមិនទាន់បានចុចលើ subscribe ហើយនឹងចុចលើរូបកណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតបាទសូមអរគុណ